Xong rồi, ok. Đó, nghỉ bán. Oh, beautiful. Wow. Some sacred temple. Wow. I'm not sure. I think this is meant to symbolize a coffin. I got no idea. I have no idea how I got here. Totally wasn't planned. Very, very nice. Very nice place. Beautiful. Sao đó? ប្រវេសន៍ដល់ស្ដេចយាងចូលមកព្រះនគរវិញមានភ្លៀងប្រាំមេឃ
ទោះជាទេថាចង់ជួយតទីចិត្តទីឆ្ងាយក្តីណានោះគឺទៅនឹងធម៌មិនសិលទីទីដែលប្រវេសន៍ដល់ស្ដេចយាងចូលមកព្រះនគរពុនពីទៀងបរមីធ្លាក់ឧស្សាហ៍បារមីក្រុមនេះបើទោះជាទេថាទៅជួយទុំហុងរសាបន្តហើយដល់ថ្ងៃនេះណាអូហ្នឹងទី1ទី2ព្រមមានលៀបសកាដាក់ចូលដោយអ្នកមានសិលធម៌ហើយលៀបនេះមិនមែនលៀបកេងប្រវ័ញ្ចញើសឈាមរបស់គេទេគឺកម្លាំងញើសឈាមរបស់យើងអើហើយលៀបនេះគោមិនក្រៅកូនចៅជួយជុំជែងដែរលៀបនេះណាអូហ្នឹងទី1ទី2ត្រង់មានអ្នកធំជួយជុំជែងកាន់ខ្នងរមុកចាប់ពីថ្ងៃនេះប្រាថ្នានោះគូបំណងអ្វីមួយគឺបានសម្រេចដូចគូបំណងហើយអត់ទេល្អបាទរកដោយកម្លាំងញើសឈាមរបស់យើងចូលដោយតិចលៀបបាទបាយជូនចាំជូនបាទបាយជូនជូនបាទលីអីលោកតាឯងដល់ណាទៅញ៉ាំហើយនេះកូនទៅបិញញ៉ាំនៅនេះតាលោកតានៅណាដូចយើងនៅចិត្តវត្តរងសាំងហ្នឹងចិត្តហ៎អូWell, that's very good. Mm. Very good experience. Mm. I mean, the Dhamma Chan would be cool. That is very, very interesting. Very, very interesting. How much you pay for? It's $1 or something? Mm. Oh no, $1.50? Mm. The lucky thing or something? Mm. I'm not sure what. I didn't understand 100%. They told my fortune, but I didn't. Your partner gonna come soon. Okay. Is it a human partner? No. Trip, what? You want a monkey partner? No, I want a human. But isn't some countries they marry animals? Nice flower.